កែមើងញៀនពេលយើងធ្លាក់ទៅពេលជ្រៀងតាំងខ្សោយក្បាលនៃជន់នោះផ្លាយមិនមែនសារអន់ឆ្អោ Fuck all of you pussy shit Yeah You are a son of a bitch អស់ជីវិតអញមិនបាច់ឲ្យបង្រៀនពួកឯង flow ទៅពួកឯងនៅតែញៀន Yeah Fuck you pussy shit Yeah លើកមិន respect Yeah Fuck you Mr. Paul ជួមកបាយមកដោយរ៉ាំបូអស់បាយមិន flow វិញគេគុំនិយាយឡប់នៅតែឡប់ឲ្យវិដេអូរូបស្រីម៉ែមិនគួរទៅឲ្យរស់ដល់ថ្ងៃ Fuck that shit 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 you be aវិកតតកុំចេះខលលុយដៃចុះផ្នោតបាយងាំងគួយស្វិញជីវិតមានឡើងមានចុះហើយកំពូលហ៊ូមានវិជ្ជាដាក់ដោះដីនិយាយធ្វើដូចខ្លួនស្អាតថ្ងៃឯងរត់ស្រាប់ក៏នឹងហើយជោគជ័យ What's up Mr. Paul What's up ទូនចេះត្រូនទេវិញអូអាំក៏ព្រមគៀវ Fuck អាណាភ្លើចឲ្យ Fuck ពុនវាមកទៀត Fuck ម៉ែវាក៏ទៀត Fuck What's up pussy I could have paid me No give a fuck free Fuck everybody មុនវិញណៃថ្ងៃនេះវិញអញតែញ៉ៃចៅពូអាកុំចៅទីបាញ់ពូយ៉ែនេះវាដើរតែផ្សាញ់ចង់ឈ្នះតែតើវាមិនហ៊ានចាញ់ស្ដាប់ឲ្យហើយនេះគឺជាបងអញកុំមកលុបយ៉ាត់ចោលសណ្ណាញ់អើយ